បាទជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទជាទីគោរពបាទជាទីស្រឡាញ់បាទថ្ងៃនេះយើងរៀបចំរថយន្តមួយគ្រឿងទៀតបាទទៅតែកាត់ចូលមកថ្មីថ្មីរៀបចំរួចណាបងប្អូនបាទ Highlander ឆ្នាំ03ណាបងប្អូនបាទរថរថយន្តនេះឆ្នាំ03បាទ6ម៉ាស៊ីនប៉ុង2បាទឥឡូវយើងមើលមកជុំសិនណាបងប្អូនបាទឈ្មោះម្ចាស់ដើមឡើយទេបាទឡានស្អាតណាបងប្អូនទឹកថ្នាំអីនៅស្អាតណាបងប្អូនឡាននេះបាទហើយបាតអត់ច្រេះអត់ពុកអត់បុកណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនចង់បានរថយន្ត Highlander បាទមកមើលផ្ទាល់បានណាបងប្អូនបាទឈ្មោះម្ចាស់ដើមឡើយទេបាទអឺយើងមើលបាទមកជុំសិនណាបងប្អូនបាទហើយស្អាតណាបងប្អូនបាទស្អាតទឹកថ្នាំលះណាបងប្អូនបាទអឺសម្រាប់អេតាខាងក្នុងនៅស្អាតបងប្អូនអត់មានឆ្កូតអត់មានស្នាមទេបាទហើយនៅស្អាតណាបងប្អូនរៀបចំហើយណាបងប្អូនអរគ្នា Highlander 036ម៉ាស៊ីនប៉ុង2បងប្អូនមើលខាងក្នុងមកបាទស្អាតកៅអីអីគឺយើងរៀបចំហើយស្អាតណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនចង់បានបាទតាក់ទងមកបងប្អូនបាទយើងមើលលេងជាមួយនឹង Formica ឈើហើយណាបងប្អូនបាទតាប់ឡូខាងក្នុងឯនៅស្អាតណាស់ថ្មីបងប្អូនបាទរថយន្តនេះបាទម៉ាស៊ីនប្រអប់លេខអេមបាទសម្រាប់ពុកម៉ែបងប្អូនបាទហើយទឹកថ្នាំក្រូមេគឺយើងលេងហើយហើយបងប្អូនបាទលេងឈ្នន់លេងអីហើយបាទហើយតាខាងក្នុងនៅថ្មីបងប្អូនបាទយើងមើលមើលបាទកម្រាលជើងហើយកៅអីនៅស្អាតអត់មានលហែកមានដាយទេបាទអេតាខាងក្នុងលះបងប្អូនបាទរថយន្តនេះនៅថ្មីមែនទែនណាបងប្អូនបាទហើយកញ្ចៅទ្វារអីគឺនៅទាំងអស់បងប្អូនបាទធានាអត់បុកអត់កាត់អត់កលាស់បាទសម្រាប់បុកម៉ែបងប្អូនបាទចង់បាន Highlander បាទលេងជាមួយនឹងមញេកាមេរ៉ាក្រោយហើយបងប្អូនបាទលេងហើយមកស្អាតបាទគឺយើងមើលមកកឡុកកលៀតអីនៅស្អាតហ៎បងប្អូនបាទកឡុកកលៀតអីនៅស្អាតស្អាតបងប្អូនភ្លឹងតែម្ដងបាទរថយន្តនេះហើយយើងមើលបាតតិចបងប្អូនបាទមើលបាតបាទបាតអីគឺយើងបកពូកលាងម៉ាស៊ីនហើយហើយរៀបចំហើយមកស្អាតតែម្ដងណាបងប្អូនអរគ្នាបាទគ្រប់បាទសាច់ដែកទឹកថ្នាំឯនៅស្អាតណាបងប្អូនលះបាទរថយន្តនេះបាទអឺសម្រាប់ពុកម៉ែបងប្អូនបាទដែលគាត់តម្រូវការរថយន្តបាទលក្ខណៈគ្រួសារទលាយបាទជាមួយនឹង Toyota Highlander បាទឆ្នាំ03អាចតាក់ទងបងប្អូនបាទតាក់ទងក្រុមមេយើងលេងមកជុំតែម្ដងណាបងប្អូនបាទប្រភេទ16ម៉ាស៊ីនបាទហើយស៊ីសាំងអត់សូវស៊ីទេបងប្អូនបាទឡាននេះនៅសំណុំបាទសម្បុកខ្មុំអីនៅស៊ីទាំងអស់ណាបងប្អូនបាទលេងជាមួយ Formica មញ៉េបាទជាមួយកាមេរ៉ាក្រោយហើយណាបងប្អូនអរគ្នាបាទលេងស្រស់ស្អាតហើយបាទអេតាខាងក្នុងក្លុកកលៀតអីនៅស្អាតណាបងប្អូនបាទរថយន្តនេះនៅស្អាតឥឡូវយើងមើលប្លុកម៉ាស៊ីនតិចបងប្អូនបាទមើលប្លុកម៉ាស៊ីនតិចទៅបាទអូឆេនេះបងប្អូនទាំងអស់គ្នាបាទប្លុកម៉ាស៊ីនថ្មីមែនទែនណាបងប្អូនបាទធ្នឹមអីគឺនៅស្អាតណាបងប្អូនបាទឡានលះបងប្អូនបាទរៀបចំហើយស្រស់ស្អាតមែនទែនថ្មីក្លុកកលៀតនៅថ្មីបងប្អូនអត់បុកទេបាទអត់កាត់ម៉ាស៊ីនប្រអប់លេខរត់ស្ទុះបងប្អូនបាទបងពីរគឺរត់អេមមែនទែនណាបងប្អូនបាទហើយដបូលអីគឺនៅស្អាតណាបាទឡាំប៉ុងអីយើងដាក់ឡាំប៉ុងថ្មីណាបងប្អូនបាទឡាំប៉ុងថ្មីម៉ាស៊ីនអត់ហើយបាទជន់ស្ទុះបងប្អូនបាទសម្រាប់ Highlander ប៉ុង2ណាបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទចង់បានជាមួយនឹងរថយន្តស្អាតបាទកុំភ្លេចណាបងប្អូនបាទមកមើលផ្ទាល់បានចង់ទិញដាច់ចង់វាយដូរចង់បងរំលោះបងប្អូនអាចតាក់ទងមកតាមលេខទូរស័ព្ទដែលយើងដាក់ក្នុង caption ក្នុងការ live បាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានរថយន្តស្រាប់ចង់វាយដូរណាបងប្អូនបាទអាចវាយដូរបានបាទពុនផ្លូវអីគឺយើងហើយអស់ហើយពុនផ្លូវ2025ហើយណាបងប្អូនបាទឈីអីហើយណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទចង់បានជាមួយនឹងរថយន្តស្អាតស្អាតបាទលក្ខណៈគ្រួសារបាទកុំភ្លេចណាបងប្អូនបាទតាក់ទងមកផ្ទាល់បានបាទ OK អរគុណបាទសូមជម្រាបលា។